ហើយសំណួរទី1គឺសំណួរដែលតាក់ទងនឹងអ្វីដែលគុណម្ចាស់ទឹមតែទេមិញហ្នឹងថាដូចថាយើងធ្វើប៉ុនហ្នឹងបើសិនជាធ្វើមិនលះទេគឺវានៅតែវិលអញ្ចឹងប៉ុន្តែកណាមានសំណួរមួយថាចុះបើសិនជាអ្នកដែលធ្វើប៉ុនហ្នឹងប្រាថ្នាថាហោសូមឲ្យខ្ញុំហ្នឹងមានបញ្ញាប៉ុន្តែដោយសារគិតថាបញ្ញានឹងហើយពេលដែលកើតឡើងគឺកំចាត់អវិជ្ជាហ្នឹងអញ្ចឹងការដែលប្រាថ្នាថាធ្វើប៉ុនមានបញ្ញាហ្នឹងតើវាអាចជាគ្រាប់ពូជដែរឬទេចាកណាហ្នឹងជាសំណួរទី1មានសំណួរផ្សេងទៀតប៉ុន្តែតកតងនឹងមេរៀនដែលគុណម្ចាស់បរិញ្ញពីបដិច្ចសមុប្បាទបើសិនជាគុណម្ចាស់នាងកណាចង់សួរក្រៅទេប៉ុន្តែបើសិនជាគុណម្ចាស់ចង់ក៏ឲ្យកណាសួរក្នុងនឹងកណាសួរបានសួរទី2គុណម្ចាស់តកតងនឹងសង្ខារ3កាយសង្ខារវជ័យសង្ខារនិងចិត្តសង្ខារកណាចង់ដឹងថាកាយសង្ខារគុណចាស់មានសង្ដេកាថាសំដៅយកតែអកសលចិត្ត12ហើយនឹងមហាកសល3មហាកសល8ហើយនឹងចិត្តសង្ខារក៏វជ័យសង្ខារក៏ដូចគ្នាដែរប៉ុន្តែសម្រាប់ចិត្តសង្ខារវិញគឺយើងសំដៅដល់កម្មជីវ័នទាំង2910 12 8ហើយនឹង9គុណចាស់កណាឆ្ងល់ថាហេតុអីបានជាកាយសង្ខារហើយនឹងវជ័យសង្ខារយើងមិនសំដៅដល់មហាកតចិត្តទាំង9ហ្នឹងមហាកតកសលទាំង9ហ្នឹងហើយនឹងមានពីរសំណួរទៀតដូចខ្លីៗកណាពាក់ព័ន្ធនឹងមេរៀនដែលគុណម្ចាស់បរៀនសម្រាប់ចិត្តសង្ខារហ្នឹងគុណម្ចាស់ទសេថាតកតងនឹងផ្លូវកាយតែអាហ្នឹងយើងគួរកែថាតកតងនឹងផ្លូវចិត្តឬក៏យើងកណាក៏មិនច្បាស់ដែរអាហ្នឹងហើយនឹងមានមកសំណួរទៀតពេលដែលគុណម្ចាស់មានសង្ឃដែលការថាមនុស្សយើងពេលដែលបដិសន្ធិហ្នឹងគឺបដិសន្ធិដោយចិត្តដែលមានប្រកបដោយវេទនាតពីឯងទី1សោមនស្សវេទនាហើយនឹងទី2អុពេខាវេទនាគឺមិនដែរបដិសន្ធិជាមួយនឹងទោមនស្សវេទនាឯងកណាក្រចង់ដឹងសុំដោយសារកណាកម្មតោផងដែលថាអត់ដែលមានឱកាសជួបគុណម្ចាស់អញ្ចឹងហើយបានអត់មានឱកាសសួរថានឹងសំដៅយកតែបដិសន្ធិចិត្តទេដែលជាបដិសន្ធិវិញ្ញាណឬក៏យើងសំដៅយកអភិសង្ខារដែលជាកម្មដែលជាបច្ច័យបើសិនជាយើងសំដៅយកអភិសង្ខារទីនឹងយើងមិនអាចរាប់ថា28ទេយើងត្រូវកាត់បន្ថយមកនៅ26នឹងកណាគ្រាន់តែចង់ច្បាស់ខ្លួនឯងឯងកណាដឹងថាកណាអត់ចេះហេគ្រាន់កណាចង់ដឹងប៉ុណ្ណឹងអរគុណគុណចាស់ពាក្យប៉ុននឹងការប្រាថ្នាវាអត់ខុសដោយពាក្យទេវាអាស្រ័យទៅលើការធ្វើទុកក្នុងចិត្តរបស់បុគ្គលនោះពីព្រោះជាងកាយយើងសង្កេតទៅលើពាក្យឬក៏សង្កេតទៅលើកាយវិការ
យើងមិនអាចវិនិច្ឆ័យទៅដល់វត្ថុបំណងពិតប្រកបនៃបុគ្គលហ្នឹងឯងឧទាហរណ៍ថាយើងមកថ្វាយអង្គមប្រតិណត្រ័យដូចគ្នាអញ្ចឹងយើងថាបើយើងមើលកាយវិការថ្វាយអង្គម3ដងដូចគ្នាក៏ប៉ុន្តែកម្រិតនៃការយល់ឬក៏វត្ថុបំណងអត់ដូចគ្នាទេមែនទេអញ្ចឹងបើយើងថាឲ្យតែថ្វាយអង្គមពពុទ្ធនឹងសិតតកោតបុណ្យណាយើងថាម៉ៅអញ្ចឹងវាអត់បានឬក៏ថាងឲ្យតែស្ដាប់ធัวកោតបញ្ញាប៉ុន្តែការយើងគ្រាន់តែស្ដាប់អត់គិតអត់ពិចារណាអញ្ចឹងកម្រិតនឹងវាអត់ដូចគ្នាទេប្រាថ្នាដូចគ្នាអញ្ចឹងដែរនៅក្នុងបំណងធ្វើអីមួយទោះមិនប្រាថ្នាក៏វាមានដែរក្នុងកុសលទាំងឡាយវាតែមានឆន្ទៈនៅក្នុងនឹងអ្នកដ៏ច្រើនដែលធ្វើហើយគ្រាន់តែមិនបានបញ្ចេញវាចាថាសូមឲ្យអញ្ចេះសូមឲ្យអញ្ចោះប៉ុន្តែក្នុងចិត្តរបស់គេមានទេមានទេយើងដឹងរឿងយើងដឹងតែមនុស្សណាដែលបញ្ចេញវាចាមកហើយហើយពពុទ្ធលើកអ្នកនឹងមកក៏យើងដឹងថាអូនៅនឹងប្រាថ្នាជិះអ្នកអត់មាត់នឹងគេអត់ប្រាថ្នាទេមានព្រោះតួប្រាថ្នាមិនមែនពាក្យសម្ដីមិនមែនកាយវិការទេមែនតែនទៅគឺតួនាមធម៌គ្រាន់តែខ្លះបានបញ្ចេញខ្លះមិនបានតែប៉ុណ្្នឹងឯងប្រាថ្នាវាគ្រាន់តែជាការដាក់គោលដៅដូចយើងចង់បានឡានជិះចឹងបើយើងអត់ចង់ផងមិនបានប៉ុន្តែវត្ថុបំណងយើងដើម្បីបានឡានហ្នឹងទៅមើលអំពើរបស់យើងថាតើយើងធ្វើត្រូវតាមនឹងអត់ការដាក់គោលដៅអត់ខុសឯងសូមបីព្រះសម្មាសម្ពុទ្ធបំពេញបារមីក៏ប្រាថ្នាដើម្បីពោធិញាណប៉ុន្តែតួប្រាថ្នារបស់លោកប្រាថ្នាមិនប្រាថ្នាដូចយើងអត់សូម្បីតែយើងប្រាថ្នានៅពៀនរាល់ថ្ងៃនោះណាព្រះពោធិសត្វក៏លោកប្រាថ្នាអ្នកសន្សំបារមីដតីទៀតក៏លោកប្រាថ្នាអ្នកអត់យល់ពីនៅពៀនក៏ប្រាថ្នាក៏ប៉ុន្តែនៅក្នុងតួការប្រាថ្នានោះវាអត់ដូចគ្នាអ្នកដែលបានយល់ថាអ្វីជានិព្វាននឹងរបៀបនៃការចង់បានរបស់លោកវាខុសពីអ្នកដែលអត់យល់អ្នកអត់យល់ចង់ទៅនិព្វានដើម្បីទៅសោយសុខនៅក្នុងនិព្វានចំណែកអ្នកយល់លោកដាក់ប្រធានបទជានិព្វានមែនក៏ប៉ុន្តែលោកព្យាយាមលះទេលះស្អីដែលជាបដិបៈជាមួយនឹងនិព្វានលោកដឹងអញ្ចឹងហើយដល់តែមិនយល់និព្វានធ្វើបុណ្យដើម្បីទៅសោយសុខនៅក្នុងនិព្វានឃើញខុសហ៎ប៉ុន្តែយើងស្ដាប់ទៅលឺដូចគ្នាអញ្ចឹងมันខុសទេពាក្យថាប្រាថ្នាប៉ុនសួរថាតើជាមួយនឹងការប្រាថ្នានឹងយើងយល់ថាម៉េចរបស់ដែលយើងប្រាថ្នានឹងវាសមគួរនឹងបានអត់បើយើងផ្ទៀងផ្ទាត់ជាមួយនឹងអំពើដែលយើងកំពុងធ្វើសេចក្តីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លើកចំពោះព្រាហ្មណ៍ម្នាក់ដែលគាត់ជាសិស្សរបស់ព្រាហ្មណ៍ចាស់ៗ
ាត់យល់ថាកាលណាធ្វើពិធីបូជាយញ្ញធ្វើពិធីគោរពលទ្ធិព្រាហ្មណ៍នឹងមានការបូជាយញ្ញជាដើមនឹងស្លាប់ទៅទៅកើតជាព្រហ្មហើយហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លើកឡើងថាមនាលព្រាហ្មណ៍តថាគតលើកឧទាហរណ៍ឲ្យអ្នកស្ដាប់បរោះម្នាក់នៅនឹងមាត់ស្ទឹងហ្នឹងហើយមានបំណងចង់ឆ្លងទៅត្រើយខាងនាយអាត្រើយខាងយើងនៅហាត្រើយអាយត្រើយមកខាងទៀតហៅថាត្រើយនាយប៉ុន្តែបរោះនោះយកសម្ពុតនឹងមកទទូក្បាលចិត្តហើយចងកពាត់ដៃខ្លួនឯងទៅក្រោយទៀតហើយដេកបំរះនរនីលសូមឲ្យខ្ញុំឆ្លងស្ទឹងទៅសូមឲ្យខ្ញុំរួចពីកន្លែងនេះទៅសូមឲ្យខ្ញុំរួចទៅដល់ត្រើយខាងនេះមនាលព្រាហ្មណ៍បើដូច្នោះតើព្រាហ្មណ៍នោះអាចទៅដល់គោលដៅអត់ដល់អត់ដល់ទេអត់ទេមនាលព្រាហ្មណ៍នៅនឹងព្រំមានប្រុសមានស្រីដែរថាអត់ទេចេះដឹងដែរថាព្រំអត់មានប្រុសមានស្រីទេចុះបើពួកអ្នកឯងប្រាថ្នាទៅកើតព្រំហើយនៅតែនាលមួយស្រីស្រីហ្នឹងទៅព្រំមិនរួចអនៅព្រំមានពៀរវេរាអត់ថាអត់ទេចុះបើបញ្ចវេរាសម្រាប់សត្វអីជាដើមហ្នឹងតែឯងនៅតែធ្វើអញ្ចឹងទៅព្រំកើតដែរដូចគ្នានេះដែរបរោះម្នាក់ដែលទទូក្បាលមានន័យថាវាងងឹតកាលណាទទូចិត្តឲ្យវាងឹតមើលត្រើយមិនឃើញមិនដឹងព្រំនៅណាប៉ុណ្ណឹងត្រើយនេះមិនដឹងនៅណាប៉ុណ្ណឹងអោអាចងមកក្រោយហ្នឹងគឺបញ្ញកាមគុណនឹងឯងហើយបំរះនរនីលហ្នឹងគឺប្រាថ្នាក្នុងឯងបរោះម្នាក់ទៀតគេមិនបាច់ធ្វើអញ្ចឹងទេគេដឹងថារឿងអីដែលគេកប់បីធ្វើដើម្បីឆ្លងស្ទឹងនឹងបានគេយកបថៅយកកបិតទៅកាប់ដើមឈើយកមកធ្វើជាក្បូនហើយដល់ទៅមិនបាច់បំរះនាលទេគេដឹងរឿងដែលគេត្រូវធ្វើដល់អត់ដល់អត់ហ្នឹងហើយអញ្ចឹងបានថាយើងឥឡូវអ្នកប្រាថ្នាចង់បានពពុតនឹងច្រើនណាប្រកាសតាម Facebook ទៀតហ្នឹងទៅអួតគេអីរឿងនឹងប្រាថ្នាទៅប៉ុន្តែសួរថាវាសមនឹងបានអត់អញ្ចឹងណាជើងការប្រាថ្នាវាអត់សមដល់ទៅជាបញ្ហាមួយទៀតសួររឿងមហកតចិត្តហ្នឹងហេតុអីបានវាមិនមែនជាកាយសង្ខារនឹងវិច័យសង្ខារពីព្រោះមហកតចិត្តវាជាចិត្តតាំងនៅក្នុងអបបណាអបបណាមានន័យថាជាចិត្តតាំងសុបណែនប្រព្រឹត្តទៅតាមមនោទ្វារតែប៉ុណ្ណោះអ្នកដែលចូលឈានអត់មានកម្រើកអត់មាននិយាយទេកាយសង្ខារមានន័យថាវាធ្វើឲ្យកាយកម្រើកចិត្តណាដែលធ្វើឲ្យកាយកម្រើកអាហ្នឹងហៅថាកាយសង្ខារវាតាក់តែងឲ្យកម្រើកកាយវិច័យសង្ខារធួណាដែលតាក់តែងឲ្យចេញពាក្យសម្ដីមកហៅថាវិច័យសង្ខារដល់តែមហកតចិត្តឈឹងហ្នឹងវាតាំងនៅស្ងៀមចិត្តនឹងវាស្ងប់នៅក្នុងកុសលអត់មានកម្រើកកាយកម្រើកវិចារដូចចូលឈានញាតិញោមយល់ហ្នឹងណាពេលចូលឈាននឹងអត់កម្រើកកាយវិចារទេចុងក្រោយស្អីគេមិញធ្នូទី3មិញអើពេលបដិសន្ធិដែលថ្មនិយាយថាប្រកបដោយ
ដែលនិយាយថាបដិសន្ធិដោយបដិសន្ធិដោយនឹងគឺសំដៅទៅដល់តួចិត្តដែលបដិសន្ធិនឹងតែម្ដងតួវិបាកតួវិបាកមិនមែនជាអភិសង្ខារទេតួវិបាកនឹងអាវិបាករបស់អភិសង្ខារអភិសង្ខារនឹងតួតតែងជាតួកម្មពីមុនជាបរេកម្មអញ្ចឹងណាហើយក៏វាបង្កើតនៅវិញ្ញាណវិញ្ញាណនឹងគឺបដិសន្ធិវិញ្ញាណហើយនឹងនាមរូបនឹងអញ្ចឹងដែលស្មាននិយាយថាมันមាននរណាបដិសន្ធិដោយតោមនោះទេមានន័យថាចិត្តដែលមានតោមនោះសវេទនាកើតជាមួយនឹងវាអត់ធ្វើកិច្ចបដិសន្ធិទេព្រោះវាជាតួកម្មវាជាតួកម្មតែវានឹងបង្កើតវិបាកតួកម្មនឹងនៅពេលដែលយើងមានជីវិតរស់ប៉ុណ្ណោះទេហ្នឹងហ่ะក្នុងប្រវត្តិកាលតោមនោះកើតតែប្រវត្តិកាលទេចិត្តអត់វេទនាទាំង5ហ្នឹងវេទនាដែលកើតនៅក្នុងប្រវត្តិកាលបានវាទាំងអស់ហ្នឹងបើគាត់ថាมันអាចកើតនៅក្នុងបរិសន្ធិកាលដូចជាសុខវេទនាតាមផ្លូវកាយសុខវេទនាតាមផ្លូវកាយទាំងពីរហ្នឹងហើយតោមនោះសវេទនាពូតោមនោះវាកើតនៅណាកើតជាមួយនឹងអកុសលចិត្តតោសមូលចិត្ត2អញ្ចឹងតោសមូលចិត្ត2កើតពេលយើងខ្នក់យើងទើសយើងទាស់យើងខឹងយើងអត់សប្បាយចិត្តអីហ្នឹងគឺពេលយើងរស់នៅហ្នឹងឯងដល់តួបដិសន្ធិបានអីខឹងពឹបអាហ្នឹងមានតែវិបាកហើយដែលថាមានតែឧបេខានឹងវិបាកយើងមើលយើងមើលថាតើចិត្តណាខ្លះហ្នឹងបានយើងដឹងបើនៅក្នុងអបាយភូមិគឺអកុសលវិបាកដួងទី7ឃើញអកុសលវិបាកដួងទី7ផ្ដើមដោយឧបេខាបើក្នុងពួកសកតៈអហេតកៈគឺដួងទី8នៃអហេតកៈបើក្នុងមនុស្សមានបុណ្យមធ្យមរហូតទៅដល់ទេវតាហ្នឹងមហាវិបាក8មានវេទនា2ឧបេខានឹងសោមមនោហ្នឹងហើយទៅឈានលើទៀតវាសុខវេទនាហើយនៅឧបេខាវេទនានោះសុខវេទនាគឺសោមមនោហ្នឹងឯងហើយឧបេខាគឺឧបេខាហ្នឹងមានតែវេទនា2ទេដែលធ្វើកិច្ចបដិសន្ធិចប់បានទេណាអស់ហ៎អស់ណ៎អស់ចប់ប៉ុណ្្នឹងហ៎សូមអធិស្ឋានដូចគុណម្ចាស់បុណ្យគង់ចាំយូរបន្តិចណ៎សូមបញ្ចប់ធម្មទេសនាប៉ុណ្្នឹងព្រោះសូមអនុមោទនាSomebody's near Paul. Somebody's near Paul. Don't let me down.
នឹងប្រាក់បូជាវត្ថុទេសនានឹងចងដៃថ្ងៃចម្រើនបជន់នឹងអតិគុណចាបាទនឹងញាតិញោមប្រាក់ញាតិញោមតានឹងអនុមោទនាយកខ្លួនឯងចឹងណាបាទសូមអនុមោទនាfinish មួយបាន